បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយក្នុងថ្ងៃនេះគឺខ្ញុំធ្វើការមកលាង dumbbell ដោយសារតែពីធម្មតាទៅយើងហាត់គឺតែងតែមានបែកយើងប្រឡាក់ទៅលើ dumbbell អញ្ចឹងបកក៏ទៅជាបាក់តេរីហើយអញ្ចឹងថ្ងៃនេះធ្វើការលាងបងប្អូនហើយដោយសារតែទុកចោលយូរហើយមានដីរោមដីអីដែរសរុប3គូបងប្អូន3គូស្មើនឹងមួយគូ35 LB បើគិតទៅ12គីឡូបងប្អូន12គីឡូហើយមាន25 LB នេះគឺស្មើតែចំនួន11គីឡូទេបងប្អូនហើយមាន20 LB ទៀតគឺសរុបទៅ8គីឡូបងលាងចានបងប្អូនដោះស្រូបវាមកសាប៊ូរបស់យើងធម្មតាទេបងប្អូនប្រើសាប៊ូអីក៏បានដែរតែមានជាតិកាច់សាប៊ូតិចអីហ្នឹងបងប្អូនបាទនេះឥឡូវ dumbbell របស់យើងគឺលាងបានស្អាតរួចហើយហើយឃើញថាចែងចាំងវិញហើយបងប្អូនដោយសារតែទុកចោលចង់កន្លះខែដែរបងប្អូនអត់ដែលហាត់ឥឡូវគឺលាងទឹកហើយរៀបកាលវិភាគហាត់សាថ្មីវិញបងប្អូនខ្ញុំវីដេអូអត់មានអីច្រើនទេបងប្អូនគឺមានប៉ុណ្ណឹងហើយស្រឡាញ់ចូលចិត្តកុំភ្លេច like ដូចជាចូលទៅ follow នៅក្នុង channel YouTube របស់ខ្ញុំនេះផងអញ្ចឹងជ្រាបលាបងប្អូនអរនេះចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាទ។